Lady and Joy the man SBT ថាเธอเธอมาโยโยโยមានគង់ទៅស្លាប់ក្រគង់ទៅស្លាប់ច្បាប់ធម្មជាតិបានចែងថាស្លាប់កម្មកម្មប្រែថាអំពើអ្នកណាធ្វើអ្នកនោះទទួលកម្មអាចធ្វើឲ្យខ្វល់អំពុលទោះមិនទទួលក៏ត្រូវបាត់កម្មាស់កម្មាស់ឡានដឹកដីតែបិទសំចៃភ្លូកមិនបាត់កុំសាងកម្មធ្ងន់ដូចជាឡានបត់ជួយមិនបានទេជាតិនេះកម្មមានរងវងរៀងវាមូលមូលយើងទេមិនស្គាល់គឺកម្មរតែវល់វងទៅមុខយ៉ាងដូចនេះជួបជួបថ្ងៃនេះប្រត់ថ្ងៃស្អែកកម្មភ្លើងកម្មភ្លើងយើងតែងតែខ្លាចកម្មនេះវាកាចជាអណែកលោកដៃកេះកៃទុះបំបែកមុតធ្លុះរហែកបំបែកកាយាកាយាយោយោយោមានគង់ទៅស្លាប់ក្រគង់ទៅស្លាប់ច្បាប់ធម្មជាតិបានចែងថាស្លាប់យើងស្គាល់មិត្តភ័ក្តិក្នុងគ្រាក្រស្គាល់មនុស្សល្អក្នុងគ្រាមានអាសន្នយើងក្រីក្រគេដៀលថាអត់អាក្រក់គូល្អក្រគូមានមានទៅមកបើយើងក្រីក្រគេមិនចង់រាប់រាប់តើយើងទៅរកមនុស្សល្អនៅឯណាក៏ខើលើមេឃគង់ជ្រុះរោមពូវេកមានពឹសគង់សោកស្រកាអន្ទង់ត្បល់ភក់លឿនយ៉ាងណាគេចាប់ឆាខ្ញីមកក្លែមិនខាត់មនុស្សក៏មើលងាយមនុស្សមនុស្សក្បែរមនុស្សបកើតមនុស្សគ្រប់ប្រាត់យោយោយោមានគង់ទៅស្លាប់ក្រគង់ទៅស្លាប់ច្បាប់ធម្មជាតិបានចែងថាស្លាប់កម្មផលមិនទៀងលាអៀងឥតខានត្រូវចេះរាប់អានមនុស្សគ្រប់គ្រប់គ្នាយោ come on ត្រូវចេះរាប់អានមនុស្សគ្រប់គ្រប់គ្នាត្រូវចេះរាប់អានមនុស្សគ្រប់គ្រប់គ្នាយោចោយោមានគង់ទៅស្លាប់ក្រគង់ទៅស្លាប់ច្បាប់ធម្មជាតិបានចែងថាស្លាប់យើងស្គាល់មិត្តភ័ក្តិក្នុងគ្រាក្រស្គាល់មនុស្សល្អក្នុងគ្រាមានអាសន្នយើងក្រីក្រគេដៀលថាអត់អាក្រក់គូល្អក្រគូមានមានទៅមកបើយើងក្រីក្រគេមិនចង់រាប់រកតើយើងទៅរកមនុស្សល្អនៅឯណាក៏ខើលើមេឃគង់ជ្រុះរោមពវេកមានពឹសគង់សោកស្រកាអន្ទង់ត្បល់ភក់លឿនយ៉ាងណាគេចាប់ឆាខ្ញីមកក្លែមិនខាត់មនុស្សក៏មើលងាយមនុស្សមនុស្សក្បែរមនុស្សបកើតមនុស្សគ្រប់ប្រាត់យោយោយោមានគង់ទៅស្លាប់ក្រគង់ទៅស្លាប់ច្បាប់ធម្មជាតិបានចែងថាស្លាប់សត្វហើរលើមេឃគង់ជ្រុះរោមពស់វែកមានពឹសគង់សោកស្រកាចំណែកស្រីស្អាតគង់បែកស្រម៉ាក្រោយចូលរោងការបង្កើតកូនង៉ែតហើយនឹងកូនង៉ានៅលើលោកកាគ្មានអ្វីទៀងទាត់យោយោជីវិតគឺវាអញ្ចឹងជីវិតគឺវាអញ្ចឹង